រជាពលរដ្ឋបានយកក្រដាសប្រាក់រៀលដែលចាស់និងរហែកទៅបដូរយកក្រដាសប្រាក់រៀលថ្មីថ្មីនៅកាលពីថ្ងៃទី25ខែវិច្ឆិកា2024មានប្រជាពលរដ្ឋបានយកក្រដាសប្រាក់រៀលនិងក្រដាសប្រាក់ដែលចាស់ចាស់រហែកទៅបដូរយកក្រដាសប្រាក់រៀលថ្មីថ្មីក្នុងពិធីផ្សព្វផ្សាយប្រាក់រៀលឲ្យយើងគ្រប់គ្រងនិងប្រើប្រាស់រូបិយប័ណ្ណកម្ពុជាអាយដាមហេឡារាយ៉ាអភិបាលរងខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាការផ្សព្វផ្សាយអំពីប្រាក់រៀលប្រព័ន្ធបាគងនិង KHQR នៅខេត្តបន្ទាយមានជ័យពិតជាមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋក្នុងខេត្តបន្ទាយមានជ័យឲ្យមានការយល់ដឹងនិងចូលរួមគាំទ្រប្រើប្រាស់ប្រាក់រៀលរបស់ខ្មែរអាយដាមបានបញ្ជាក់ថាខេត្តបន្ទាយមានជ័យគឺជាខេត្តមួយជាប់ព្រំដែនប្រទេសថៃហើយមានច្រកសេដ្ឋកិច្ចចំនួន4កន្លែងគឺច្រកទ្វារអន្តរជាតិប៉ោយប៉ែតច្រកអន្តរជាតិស្ទឹងបត់ច្រកទ្វារតំបន់ព្រំដែនម៉ាឡៃនិងច្រកទ្វារតំបន់បឹងត្រកួនដែលជាច្រកសេដ្ឋកិច្ចដ៏សំខាន់ដែលត្រូវបានដោះដូរទំនិញរវាងប្រទេសទាំងពីរគឺប្រទេសថៃនិងប្រទេសកម្ពុជាអាយដាមយឹមលៀតនៃសាភិបាលរងនៃធនាគារជាតិកម្ពុជាបានមានប្រសាសន៍ថាសិក្ខាសាលាផ្សព្វផ្សាយស្ដីពីប្រាក់រៀលប្រព័ន្ធបាគងនិង KHQR នៅខេត្តបន្ទាយមានជ័យនេះឃើញមានការគាំទ្រពីប្រជាពលរដ្ឋនិងសិស្សានុសិស្សដែលចូលរួមដែលទទួលបានប័ណ្ណបង្ហាញពីមន្ត្រីធនាគារជាតិកម្ពុជាដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តចប់ព្រំដែនគាំទ្រប្រើប្រាស់ប្រាក់រៀលដែលជារូបិយប័ណ្ណកម្ពុជាដែលបានទទួលនៅវឌ្ឍនភាពលើគ្រប់វិស័យក្នុងនោះវិស័យធនាគារនិងហិរញ្ញវត្ថុដែលកម្ពុជាកំពុងប្រតិបត្តិក្នុងខេត្តបន្ទាយមានជ័យសូមបញ្ជាក់ផងដែរថាក្នុងឱកាសផ្សព្វផ្សាយប្រាក់រៀលគេឃើញប្រជាពលរដ្ឋបានយកក្រដាសប្រាក់រៀលដែលចាស់និងរហែកយកទៅដូរជាមួយនឹងមន្ត្រីធនាគារជាតិកម្ពុជានោះជាការយកឃើញដែរថាប្រជាពលរដ្ឋបានចូលរួមប្រើប្រាស់ប្រាក់រៀលដែលជារូបិយប័ណ្ណរបស់ជាតិនិងចូលរួមគាំទ្រប្រើប្រាស់ទាំងអស់គ្នាផងដែរ។